For an action which has recently finished and the result is in the present. អញ្ចឹងមានន័យថាសកម្មភាពទី2ដែលយើងប្រើ present perfect ហ្នឹងគឺនិយាយអំពីសកម្មភាពមួយដែលវាទំតែបញ្ចប់ភ្លាមៗហ្នឹងទេហើយតើតើជាមួយនឹងលទ្ធផលរបស់វាគឺប្រហែលនៅក្នុងបច្ចុប្បន្នហ្នឹងតែម្ដងអញ្ចឹងមានន័យថាអញ្ចឹងសកម្មភាពហ្នឹងគឺទំចាប់ថ្មីថ្មីនឹងភ្លាមៗហ្នឹងទេហើយយើងឃើញ result ឥឡូវហ្នឹងតែម្ដងអូខេអញ្ចឹងយើងមើលទៅលើឧទាហរណ៍វិញ She has just washed her hair អញ្ចឹងមានន័យថានាងទំតកក់សក់ហើយមុនហ្នឹងចាមូលហេតុអីបើយើងដឹងថានាងទំកក់សក់ហើយចាអញ្ចឹងធម្មតាមនុស្សយើងកក់សក់ហើយក្បាលយើងស្តាក់ឬក៏យើងទៅមួយទឹកហើយអញ្ចឹងក្បាលយើងស្តាក់អីចឹងហ្នឹងថាគេអញ្ចឹងគឺជា result អាហ្នឹងគឺជា result យកបានឃើញថាគាត់កំពុងតកក់សក់ឬក៏មួយទឹកយកបានឃើញទេថាគេប៉ុន្តែសកម្មភាពហ្នឹងបានចប់ហើយថ្មីថ្មីហ្នឹងព្រោះអីយើងឃើញលទ្ធផលរបស់គាត់គឺសក់គាត់នៅស្តាក់នៅសាមឯឡើយទេតោះនេះចាអញ្ចឹងអាហ្នឹងគឺយើងប្រើ present perfect ដូចគ្នាអូខេ so to sum up we use present perfect rule number 1 to talk about action which started in the pastand continues up to the present ដើម្បីសម្រាប់មកវិញណាយើងប្រើ present perfect ដើម្បីនិយាយអំពីសកម្មភាពណាដែលវាកើតឡើងនៅក្នុងអតីតកាលហើយបន្តរហូតមកដល់បច្ចុប្បន្នកាលអូខេអញ្ចឹងឧទាហរណ៍ដូចទីឆាននិយាយបែបអញ្ចឹងគឺ I have worked here since 2020អញ្ចឹងមានន័យថាខ្ញុំធ្វើការនៅទីនេះតាំងពីឆ្នាំ2020រហូតមកដល់ឥឡូវទៅតែធ្វើធម្មតាទេ She haslived in England for 5 years នាងរស់នៅក្នុងប្រទេសអង់គ្លេសហ្នឹងបាន5ឆ្នាំហើយឥឡូវហ្នឹងក៏នាងនៅតែរស់នៅនឹងដែរដល់ពេលការប្រើប្រាស់ទី2វិញគឺសម្ដៅទៅលើ action which has recently finished មានន័យថាសកម្មភាពអីមួយដែលវាទំតបញ្ចប់ថ្មីថ្មីហ្នឹងទេហើយវាបង្ហាញទៅលើលទ្ធផលនៅក្នុងបច្ចុប្បន្នឥឡូវហ្នឹងតែម្ដងដែលយើងឃើញវាអញ្ចឹង she has just washed her hair នាងទំតកក់សក់ហើយមុននឹងឬក៏ទៅតាយ៉ាកក់សក់ហើយមុននឹងថ្មីថ្មីនឹងឯងអូខេ so I hope you got it and see you again next video about present perfect again but move on to the forms ទៅលើរូបមន្តថាតើនៅក្នុង present perfect រូបមន្តមានបែបម៉េចអានេះគ្រាន់តែជាលក្ខណៈថា guys តិចតួចអញ្ចឹងណាចាំនឹងថាអូ present perfect រូបមន្តមានបែបម៉េចអូខេ see you again next video bye bye